តាមរយៈសារខ្លីរបស់ព្រះធម្មាលង្ការមុនីច័ន្ទសុជុនដែលបានបង្ហាញអំពីភាពសោកសៅនិងការចូលរួមរំលែកទុក្ខដល់ក្រុមក្រុមបំផុតដល់គ្រួសារនៃព្រះសពរបស់លោកម្ចាស់ដេតវិលីដែលជាលោកគ្រូសូស្ដាំវត្តព្រះពន្លា លោកអ្នកសប្បុរសជាទីមេត្រីបើយើងគិតអំពីអាយុជីវិតនៃការរស់នៅរបស់មនុស្សយើងគ្រប់រូបគឺពិតមិនថិតថេរសោះឡើយតាមរយៈសារខ្លីរបស់ព្រះធម្មាលង្ការមុនីច័ន្ទសុជុនព្រះគ្រូចាធិការវត្តប្រាសាទស្រះកណ្ដាខ្ចាស់បានបង្ហោះក្នុងទំព័រ Facebook ផ្ទាល់ខ្លួនរបស់លោកកាលពីថ្ងៃច័ន្ទ4រោចខែបថមាសានឆ្នាំឆ្លូវរិស័កពុទ្ធសករាជ 2565 ត្រូវនឹងថ្ងៃទី 28 ខែមិថុនាឆ្នាំ 2021 ដែលបានបង្ហាញអំពីភាពសោកសៅនិងការចូលរួមរំលែកទុក្ខដ៏ក្រៀមក្រំបំផុតដល់គ្រួសារនៃព្រះសពរបស់លោកម្ចាស់ដេតវិលីដែលជាលោកគ្រូសូស្ដាំវត្តព្រះពន្លាសូមជម្រាបផងដែរថាលោកម្ចាស់ដេតវិលីត្រូវបានទទួលអនិច្ចធម៌ក្នុងព្រះជន្មាយុ 30 ព្រះវស្សាដោយជំងឺគ្រុនឈាមបន្ទាប់ពីញោមប្រុសរបស់លោកបានស្លាប់រយៈពេលប្រហែល 15 ម៉ោងប៉ុណ្ណោះ នេះគឺជាហេតុការណ៍ដ៏រន្ធត់មួយសម្រាប់គ្រួសារនៃសពដែលក្នុងរយៈពេល១០ខែបាត់បង់សមាជិកគ្រួសារជាទីស្រឡាញ់២នាក់ក្នុងថ្ងៃតែមួយគួររំលឹកផងដែរថាព្រះអង្គតែងតែមានសកម្មភាពមនុស្សធម៌និងការអប់រំដល់សាសានុសិស្សព្រមទាំងកិច្ចការសង្គមជាច្រើនផងដែរសូមលោកម្ចាស់នឹងញោមប្រុសនិមន្តនឹងអញ្ជើញទៅកាន់សុគតិភពកំបីឃ្លៀងឃ្លាដែរ ចំណែកនៅក្នុងវត្តប្រាសាទស្រះកណ្ដាខ្ចាស់ក្នុងថ្ងៃនេះពុទ្ធបរិស័ទបានអញ្ជើញមកពីភូមិតាឡំចុងឃុំតាឡំស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យនិងពុទ្ធបរិស័ទនៅក្រុងតាខ្មៅខេត្តកណ្ដាលនិងពុទ្ធបរិស័ទនៅខេត្តកំពតបានចូលរួមទ្រទ្រង់ការសិក្សារៀនសូត្ររបស់ព្រះសង្ឃនិងទ្រទ្រង់វិស័យកសាងនានាព្រមទាំងបានទស្សនាវិស័យផ្សេងៗក្នុងវត្តនិងថ្វាយបង្គំពុទ្ធស្ថាននានាមានសង្ឃុត្តរៈចេតិយជាដើម សូមជូនពរចំពោះពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញមកកាន់វត្តប្រាសាទស្រះកណ្ដាខ្ចាស់ក្នុងថ្ងៃនេះបានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីអខានឡើយសូមអរព្រះគុណនិងសូមអរគុណ